ក្នុងឆមាសទី1ឆ្នាំ2022រដ្ឋយន្តដឹកលើទំងន់កម្រិតកំណត់ដោយច្បាប់ចំនួន1643គ្រឿងត្រូវបានផាកពិន័យក្នុងនោះរដ្ឋយន្តចំនួន220គ្រឿងដែលដឹកលើទំងន់កម្រិតកំណត់លើស20%នៃច្បាប់អនុញ្ញាតត្រូវបានពិន័យនិងខតទុកចំនួន1ឆ្នាំថ្ងៃពោត8កញ្ញាខែអាសាឆ្នាំខាលចាក់ថ្វសារ ពតសារក្រាច2566ត្រូវនឹងថ្ងៃទី6ខែកក្កដាឆ្នាំ2022នីតិស្ដីការក្រសួងសាធារណការនិងដឹកជញ្ជូនយោងតាមប្រប័យការរបស់គណៈកម្មាធិការសម្រុបសម្រੂអាចិនត្រ័យនៃគណៈកម្មាធិការដឹកជញ្ជូនការត្រួតពិនិត្យយានយន្តដឹកជញ្ជូនលើសទម្ងន់កំណត់ក្នុងឆមាសទី1ឆ្នាំ2022ការអនុវត្តការងារលើការទប់ស្កាត់យានយន្តដឹកជញ្ជូនលើសទម្ងន់កំណត់តតួបានលទ្ធផលដូចតទៅ ตรวจภินัตยืนยนต์สระบเจียง1.8แสนเครื่องក្នុងនូវរថយន្តដឹកមិនលឺទំងន់មានចំនួនជាង1.2แสนเครื่องរថយន្តដឹកលឺទំងន់ក្នុងកម្រិតអនុគ្រោះមានចំនួនជាង59,000เครื่องរថយន្តដឹកលឺទំងន់កម្រិតកំណត់ដែលត្រូវបាន phạt ពិន័យមានចំនួនជាង1,600เครื่องពិន័យទឹកប្រាក់សរុបប្រមាណ2.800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 0 ក្នុងចំនួនរថយន្ត1643គ្រឿងដែលបានផាកពិន័យមានរថយន្តចំនួន22គ្រឿងដែលដឹកលើទំងន់កម្រិតកំណត់លើសពី20%នៃទំងន់អនុញ្ញាតត្រូវបានផាកពិន័យនិងខាត់ទុករយៈពេល1ឆ្នាំដោយយោងតាមច្បាប់ផ្លូវថ្នល់មេត្រា60ការដឹកលើទំងន់កម្រិតកំណត់ជាកត្តាចម្បងធ្វើឲ្យផ្លូវឆាប់ខូចមុនអាយុកាលនិងបង្កគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកធ្វើដំណើរ ឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននឹងជាប្រធានគណៈកម្មាធិការដឹកនាំការត្រួតពិនិត្យយានយន្តដឹកជញ្ជូនលើកតម្ងន់កំណត់បានអំពីមនីយម្ដងហើយម្ដងទៀតតទៅទូចសូមឲ្យអ្នកប្រាស្រ័យផ្សព្វផ្សាយក្នុងក្រុមហ៊ុនដឹកជញ្ជូនគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវគំដឹកជញ្ជូនទំនេញលើកតម្ងន់កំណត់ បលអៃផ្លូវឆាប់ខូចឆាប់រិចរិលមុនអាយុកាលមានច ung 60សំបុកមွန်បង្កគ្រោះថ្នាក់ចរាចរណ៍ចំណាយថាវិការច្រើនក្នុងការជួសជុលនិងថែទាំផ្លូវ។ដើម្បីថែរក្សាផ្លូវយើងកុំអោយឆាប់ខូចមុនអាយុកាលអាយូដាំទេសរដ្ឋមន្ត្រីបានលើកឡើងនៅរូបមុនដោយតតទៅនេះ។ឧទាហរណ៍ច្បាប់អនុញ្ញាតដឹក30តោន ប៉ុន្តែយើងដឹក40តោនលើសដល់10តោននោះគេយកដល់គុណនិងដាប់ស្មើនឹង100យក100គុណនិងដាប់ស្មើ1000យក1000គុណនិងដាប់ស្មើ10000ដូចនេះឡានមួយគ្រឿងដែលដឹកទំនិញលើស10តោនស្មើនឹង10000គ្រឿងដឹកទំនិញលើផ្លូវយើងប៉ុន្តែបើមានឡានដឹកលើសទម្ងន់30តោនគេយក30គុណនិង30ស្មើនឹង900យក900គុណនិង30 ស្មើនឹង27000យក27000 * 30ស្មើនឹង81000ដូច្នេះឡាន1គ្រឿងដឹកទំនិញលើ30តោនវាស្មើនឹង81000គ្រឿងបើកលើផ្លូវយើងនាំឲ្យផ្លូវឆាប់ខូចមុនអាយុកាល យន្តការតុបស្ការការងារដឹកលើទំនួនកម្រកំណត់ទាំងថ្នាក់ដឹកនាំពាក់ព័ន្ធនិងមន្ត្រីអនុវត្តបានខិតខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃដើម្បីរដ្ឋបន្តការដឹកជញ្ជូនឱ្យស្របតាមច្បាប់កំណត់និងអនុវត្តយន្តការចល័តដើម្បីឆ្មော့ចាប់រົດយន្តដឹកលើនៅទូទាំងប្រទេសកម្ពុជាក្នុងនោះដែរក្រមការងារពាក់ព័ន្ធបានធ្វើការផ្សព្វផ្សាយអំពីបទដ្ឋានកតិយុត្តពាក់ព័ន្ធនីតិ ដំមចាស់ក្រុមហ៊ុនដឹកជញ្ជូនម្ចាស់រົດយន្តធនធ្ងុននិងអ្នកបើកបររົດយន្តធនធ្ងុនទាំងអស់ជាពិសេសចោះអប្រងម្ចាស់ឌីប៉ូខស័តថ្មីនិងការដ្ឋានដឹកដីឲ្យចូលគោរពច្បាប់បទដ្ឋានបច្ចេកទេសអំពីការដឹកជញ្ជូនដើម្បីបញ្ជាឲ្យបានក្នុងការដឹកលើទំងន់កម្រិតកំណត់ដែលនាំឲ្យផ្លូវឆាប់ខូចកាត់បន្ធើយគ្រោះថ្នាក់ចរាចរណ៍និងផែរសាសភាពទីក្រុងជាពិសេសដើម្បីអប្រងអំពីជំនះដឹងជំនវិញច្បាប់ចរាចរណ៍ នឹងផ្ដោតលើការផាពិណីនឹងការខត់ទុកយានយន្តដឹកជញ្ជូនដែលអនុលោមតាមច្បាប់ផ្លូវថ្នល់មេត្រា60ក្រមការងារក៏បានជំរុញឲ្យម្ចាស់ឌីពោទាំងឡាយជួយផ្សព្វផ្សាយបន្តដល់ម្ចាស់យានយន្តដឹកជញ្ជូនទាំងអស់ឲ្យយកច្បាប់និងក៏រូបច្បាប់ដែលមានចែងជាវិងការយកចរឡំនិងទៀមទាសូមដឹកលឺទំនួនកម្រិតកំណត់ ការពីរយន្តការផ្សព្វផ្សាយនិងអប់រំលើការងារគ្រប់ក្រងតាមដានសកម្មភាពរបស់មន្ត្រីអនុវត្តការងារគណៈកម្មាធិការសម្រាប់សម្រុអាចិនត្រៃក៏បានបំពាក់កាមេរ៉ាបញ្ជូនរូបភាពតាមស្ថានីយ៍ចិញ្ចင်းអចលនានីដានិងបានធ្វើការផ្លាស់ប្តូរមន្ត្រីនៅតាមស្ថានីយ៍មួយចំនួនដែលបានប្រព្រឹត្តខុសច្បងក្នុងការអនុវត្តការងារតេតងទៅនឹងការឆ្មော့ចាប់រថយន្តដឹកលើទំងន់កំណត់ដោយច្បាប់ក្រមការងារចល័តចម្រោះ សម្រាប់ឆ្មော့ទរួតពិនិត្យយានយន្តលើកតំនឹងកម្រិតកំណត់បាននឹងកំពុងអនុវត្តទាំងយុបទាំងថ្ងៃដោយផ្លៀងរលឹមដើម្បីទប់ស្កាត់បាត់ល្មើសដឹកលើកតំនឹងកម្រិតកំណត់ដែលជាកត្តានាំឲ្យផ្លូវឆាប់ខូចមុនអាយុកាលនិងបង្កគ្រោះថ្នាក់ចរាចរណ៍ផងដែរក្នុងទិសដៅបន្ទាប់គណៈកម្មាធិការសម្រាប់សម្រុបសម្រੂអាចិនត្រ័យនឹងសិក្សាលទ្ធភាពផ្សាំងសាងស្ថានីយ៍ជីញជីងបន្ថែមទៀតនៅតាមបណ្ដារាជធានីខេត្តនិងផ្លូវជាតិសំខាន់សំខាន់មួយចំនួន ព្រមទាំងបន្តការអប់រំសັບស្ាយបត្យឋានកត្យយុទ្ធនានីពពន់នឹងការដឹកជញ្ជូនលើតំនឹងកម្រិតកំណត់ដោយច្បាប់ព្រមទាំងប្រោរប្រាសបច្ច័យវិជាដើម្បីភ្ជាប់តនន័យពីគ្រប់ស្ថានីយ៍ចិញ្ចင်းមកទីស្តីការក្រសួងជាថ្មីម្ដងទៀតក្រសួងក៏សូមអំពាវនាវដល់ក្រុមហ៊ុនឯកជនដែលប្រកបអាជីវកម្មផ្នែកដឹកជញ្ជូនតាមរយៈជនធនធនផ្សេងអ សន្និសីទចូលរួមគោរពអនុសាសន៍ប្រកបដោយអត្ថន័យរបស់សម្ដេចនាយករដ្ឋមន្ត្រីការប្រកបមុខរបរតទូទានក៏ដោយជាការបំពេញការងារតាមវិជាជីវៈរបស់បងប្អូនប្រជាពលរដ្ឋប្រកបដោយការយកចិត្តទុកដាក់និងការតស៊ូខំប្រឹងគឺជាការតបស្នងដល់សំខាន់ដល់សង្គមជាតិដែលកំពុងមានសក្ដិសន្តិភាពនិងការរីកចម្រើនអគុណសន្តិភាពនិងការចូលរួមជាមួយក្រសួងសាធារណការនិងដឹកជញ្ជូន ក៏ដូចជារិទ្ធរដ្ឋភិบาลដើម្បីគ្រប់និងអនុលោមតាមបទបញ្ញត្តិច្បាប់និងចូលរួមចំណាយថែរក្សាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ឲ្យជាប់គងវងតាមអាយុកាលកំណត់